បាទលោកស្រីលោកយាយលោកតាលោកពូអ្នកមីងបងប្អូនទាំងអស់គ្នាជាទីមេត្រីជាបន្តទៅទៀតខ្ញុំបាទនឹងអត្ថាធិប្បាយជូនទៅវគ្គបន្តស្តីអំពីប្រវត្តិរបស់អ្នកស្រីមកច័ន្ទមេលីដែលជាភរិយារបស់លោកយិនឌីកានតន្ត្រីករខ្លុយដែកដ៏ល្បីល្បាញនៅក្នុងប្រវត្តិនៃបទចម្រៀងរបស់ខ្មែរយើងនាទសវត្សឆ្នាំ70បាទអំឡុងឆ្នាំ60 70 និងគឺជារដូវកាលចុងក្រោយដែលមុននៅប្រទេសកម្ពុជារបស់យើងធ្លាក់ចូលទៅក្នុងរបបខ្មៅងងឹតគឺរបបកម្ពុជាប្រជាធិបតេយ្យដែលដឹកនាំដោយប៉ុលពតបាទបងប្អូនទាំងគ្នានៅវីដេអូមុនមុនខ្ញុំបានជំរាបជូនខ្លះមកហើយពាក់ព័ន្ធទៅនឹងអឺភៀបជូកម៉ាក៏ដោយជាចូលទៅដល់វីស្នេហារបស់អ្នកស្រីមកច័ន្ទមីលី ប៉ុន្តែមិនទាន់បចប់នៅឡើយទេដូច្នេះខ្ញុំបាទសូមបងវាយអរំបងប្អូនមកទទួលជ្រាបជាបន្តទៀតបាយមកស្នេហាអ្នកនាងមកច័ន្ទមេលីកាលពីនៅវ័យក្រមុំអែននោះវិញក្រោយពេលនាងដឹងថាកំឡោះយិនឌីកានលួចស្រឡាញ់នាងហើយនោះនាងក៏ចាប់ផ្ដើមតាមមើមុខអ្នកកំឡោះនោះឲ្យស្គាល់ច្បាស់តែម្ដងលុបបានឃើញមុខហើយនាងក៏ចាំសង្កេតមើអត្តចរិយកំឡោះនេះបន្តទៅទៀតពីព្រោះនាងធ្លាប់ឮគេនិយាយតតគ្នាថា ស្នែប៉ះអ្នកភ្លេងច្រើនតែជោគឈាមព្រោះអ្នកភ្លេងជាច្រើនតែមានចិត្តរីមាយបាទជាក់ស្ដែងយ៉ាងណានោះខ្ញុំបាទមិនដឹងទេនេះគឺគ្រាន់តែជាការលើកឡើងតែប៉ុណ្ណោះហើយលោកសង្កេតយូរយូរទៅក៏ឃើញថាកំឡោះយិននេះគឺជាសភាពបរោះ ដែលខុសអំពីពាក្យដែលគេបានលើកឡើងខាងលើហើយมันយូប្រហែលស្រាប់តែកំឡោះរូបនេះបានឲ្យពុកម្ដាយរបស់គេចូលស្តីដ៏ដឹងនាងមកចាន់មេលីទៅតាមច្បាប់ថែមទៀតផងដែលធ្វើឲ្យនាងកាន់តែមានភ ীপ ជាជាក់ថាគេពិតជាមានចិត្តលើនាងពិតប្រាកដមែនដោយឡែកមានអនុសាវរីមួយបាត់ដែលនាងនៅចាំមិនភ្លេចបាទគឺអនុសាវរីមួយ ពេលដែលកំឡោះយិនឌីកានដែលជាអនាគតស្វាមីរបស់នាងបាននិពន្ធចម្រៀងមួយបទសម្រាប់នាងនឹងដើម្បីຕົកច្រៀងអបអក្នុងពិធីមង្គលការនោះគឺបទចំផាផ្សារលើក្រោយពីចាស់ទុំទាំងសងខាងប្រ ोम ប្រែងគ្នានិងដេញវេលារួចហើយនោះគឺមកដល់ឆ្នាំ1970ភ្លេងការរវាងតន្ត្រីករក្លុយដៃយិនឌីកាន ន you know, the US ិងអ្នកស្រីមកច័ន្ទមេលីបានប្រកົມឡើងយ៉ាងអធិកធមនៅផ្ទះរបស់នាងនៅឯផ្សារលើនៃទីរួមខេត្តកំពង់ឆ្នាំងដោយមានការចូលរួមពីសមណៈសេចញាតនិងមិត្តភ័ក្ដិនាងផងចំណែកឯមិត្តតន្ត្រីកររបស់ស្វាមីរបស់នាងក៏បានទៅចូលរួមនៅក្នុងពិធីមង្គលការដល់អធិកធមនោះផងដែរលោកឯប៊ុនណាដែលមានអាជីពនិងជំនាញដោយស្វាមីរបស់នាងក៏បានទៅចូលរួម ប៉ុន្តែជាការគូអ িষ ាសស្ដាយពិធីមង្គលការរបស់នាងនឹងស្វាមីមិនបានរៀបចំពេញមួយថ្ងៃតាមកំណត់នោះទេពីព្រោះការនោះប្រតិជាតិតើមានព្រឹត្តិការណ៍តម្លាក់សម្ដេចអូវគឺកាលពីថ្ងៃទី18មីនាឆ្នាំ1970ថ្មីថ្មីផងពេលនោះនាំឲ្យប្រទេសកើតកលយុគវឹកវរខ្លាំងណាស់ទឹកដីខ្មែរដតូចនេះត្រូវបែកចែកត្រួតត្រា ជាច្រើនផ្នែកហើយមានសង្គ្រាមហែហោជាច្រានកលែងហេតុនេះហើយមង្គលការនេះរៀបចំតែកន្លះថ្ងៃក៏បញ្ចប់ទៅរីឯកម្ពុជាជួលអកេះមកប្រគំកម្ដរឬក៏អញ្ញាធោនៅទីនោះក៏មិនបានអនុញ្ញាតដោយបំណងរបស់លោកយិននីកានស្វាមីរបស់អ្នកនាងដែលបានត្រៀមចម្រៀងចម្ប៉ាផ្សាលើដែលគាត់និពន្ធច្រៀងនៅថ្ងៃនោះក៏អខានផងដែរ ផ្ន្តែទស្សជាយ៉ាងណាមង្គលការនេះប្រព្រឹត្តទៅប្រកបដោយភៀបសមណោះនិងភៀបរិយរាយជាទីបំផុតបាទលោកលោកស្រីលោកយាយលោកតាលោកពូអ្នកមិញបងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានឥឡូវនេះងាកចេញអំពីស្នេហារបស់អ្នកស្រីមកច័ន្ទមីលីសូមអញ្ជើញបងប្អូនមកទទួលស្ដាប់និងជ្រាបព័ត៌មានជាបន្តទៀតនៅជីវិតរបស់អ្នកស្រីមកច័ន្ទមីលីនិងគ្រួសារក្នុងរបបសាធារណរដ្ឋខ្មែរ លុះក្រោយពីពិធីមង្គលការបញ្ចប់តាមប្រពៃណីហើយអ្នកនាងមកចាន់មីលីដែលពេលនេះក្លាយទៅជាអ្នកស្រីហើយនោះបានវិលមកភ្នំពេញវិញជាមួយនឹងស្វាមីដើម្បីប្រកបការងារសិល្បៈជីវបន្តនិយាយអំពីបတ်ចម្ប៉ាផ្សាលើដែលលោកយិននីកានត្រៀមនិពន្ធក្នុងការជ្រៀងក្នុងមង្គលការរបស់ខ្លួននោះលុះចប់មង្គលការភ្លាមភ្លាមក៏មិនតวนបានថត់ផ្សាយតាមវិសុឬក៏ថត់ថាដែរ ពីប្រពៃណីលោកយិនឌីកានពុំទាន់សម្រាប់ចិត្តដាច់ស្រាច់ណឡាយទេដោយការនោះดนตรีកោររុកនេះគឺចង់យកបទនេះមកច្រៀងដោយខ្លួនឯងប៉ុន្តែចិត្តមួយគិតថាធ្វើបាគាត់ជាអ្នកច្រៀងមែនតែมันទាន់ល្បីល្បាញសុសសាយដោយលោកស៊ិនស៊ីសម្ុតឡាយដូច្នេះហើយបើយកបទនេះឲ្យលោកស៊ិនស៊ីសម្ុតច្រៀងច្បាស់ជាស្នាដៃរបស់លោកមួយនេះល្បីជាជាមិនខាន កដដូចនេះហើយទើបលោកសម្រេចចិត្តយកប័ណ្ណនេះទៅជូនលោកស៊ិនស៊ីសមុទ្រជ្រៀងដើម្បីបានធ្វើការគ្រប់គ្រងដោយសារទឹកដមសមៀងដល់ពីរសរបស់លោកស៊ិនស៊ីសមុទ្រប៉ុន្តែទោះជាយ៉ាងនេះក្តីក៏លោកបានទាន់ថតភ្លាមៗដែរនៅដើមទស្សវត្សឆ្នាំ1970គឺរហូតដល់ឆ្នាំរវាងឆ្នាំ1973ឬ74ទើបលោកចាត់ចែងយកប័ណ្ណនេះទៅថតដាក់ថាសដោយក្នុងនោះ គឺមានចំនួន17ប័ណ្ណដែល album ចម្រៀងនោះដាក់ឈ្មោះថាកំឡោះឡានក្រហម